ទេមកនេះឡូអឺដឹងហើយថ្ងៃហ្នឹងបើប្រាក់ខែតែបងអត់ទាន់បាញ់លុយឲ្យណាព្រោះឥឡូវបងទៅយកកូនចេញពីរៀននេះហើយយកកូនទៅបងសាលារៀនខ្មែរបន្ថែមគ្រូថាខ្សោយភាសាខ្មែរអឺអឺអឺដឹងតែបាញ់ហើយតែចុះឈ្មោះសិនដឹងអស់ហ្មងទេអឺបានទេចឹងលុយលើកូនខំបង្រៀនគ្រូបានជួយមកថ្ងៃ ពេលវេលាមិនដល់ឲ្យយើងជួបគ្នា ពេលវេលាបង្ដល់ឲ្យយើងស្រឡាញ់គ្នា ដោយចៃដន្យឬនិស័យដោយនិស័យឬកំព្រា ព្រះសូរិយាលើមេឃាប្រាប់ខ្ញុំផងអ៊ំរៀបលាអ្នកគ្រូ ជំរាបជាបងថ្ងៃក្រោយកុំភ្លេចយកអូនមករៀនទៀតណា អ្នកគ្រូប្រើអីក៏អូមក អូខ្ញុំប្រើទឹកអប់សាក់ស៊ី Burgers អូរ៉ា ហើយពួកអនឯងទិញពីណាមក ទិញពីចាកូនបង វីតោះពីបញ្ញាប់ទៅផ្ទះកូនអត់ស្រួលទេមើយ តែញៀនបានបាននៅ នេះ អូនធ្វើกระดาษខ្ចីលុយហើយហើយប្តីប្រពន្ធក៏ដោយអត់មានពាក្យថាអីខ្ចីអីទេខ្ចីគឺដឹងតាសងមកឥឡូវនេះជ្រះជ្រះថ្ងៃអាទិត្យនឹងត្រូវចេញត្រីប៉ាខ្ចីលុយខ្ញុំបន្ថែម500ដុល្លារទិញមួកមួយបើជើងឥឡូវបែងមានអីនេះយកធ្វើជាសាក់សីប្រាប់ឲ្យហើយលើកហ្នឹងណាតើអត់សងគឺរឿងហើយលុយចាស់អត់ទាន់សងផង បាទបងប្អូនខ្ញុំខ្ចីគាត់500ដុល្លារហើយវីដេអូនេះដែរខ្ញុំចង់បញ្ជាក់ថាអឺធ្នូរបស់ខ្ញុំហ្នឹងគឺខ្ញុំថតរូបស្រាតមួយសន្លឹកផ្ញើទៅគាត់តាម Telegram ហើយបើខ្ញុំអត់សងទេគាត់មានសិទ្ធិយករូបហ្នឹងទៅបង្ហោះអីបង្ហោះទៅ រយៈពេលមួយអាទិត្យប្រាប់ឲ្យហើយតែមួយអាទិត្យណាអត់អត់សងគឺប្រហោះឲ្យរូបនៅក្នុងនេះយប់មិញដោះដងជូនតែទិញទាំងយប់ហើយចឹងដែរប្រាប់គេផង បងប្អូនណាអាណិតស្រឡាញ់ជួយទិញទាំងអប់ប្រពន្ធខ្ញុំផងមកដល់តាម7 10ដុល្លារទេដោយឧបត្ថម្ភខ្ញុំឲ្យបានចេញ trip មួយបងប្អូនអញ្ចឹងហើយទាំងអប់នេះដែរគឺជាប្រភេទក្លិន original ដែលប្រពន្ធកូនបងចម្រាញ់ដោយផ្ទាល់ដៃ មាន3ពណ៌3ក្លិនស្រីប្រុសបាញ់បានដូចគ្នាកិច្ចសន្យាអ្នកទាំងអស់គ្នាចាំមើលមួយអាទិត្យបើគាត់អត់សងខ្ញុំឃើញរូបហើយផ្អើល Facebook ហើយ អរគុណប្រពន្ធកូនបងបងប្អូនអ្នកខមមិនណាអត់មានថាប្រពន្ធ ម៉េ ខ្ញុំ ចព្រមមើលប្រពន្ធផ្លែអាក្រក់ទៀតហើយថាប្រពន្ធប្រយលាងបន្ទប់ទឹកអីអី ប្រ ប្រពន្ធណាគាត់តែឃើញប្តីចេញមកពីត្រីប៉ែប្តីទៅលាងបន្ទប់ទឹកកាត់អីកាត់អីហើយណាឃើញហ៎អាឡូហៀជួយដាក់ជ្រូកសសអាំងឲ្យខ្ញុំមួយជ្រូកកណ្ដុរមួយហត់ទៅអ្នកចិត្តខាងអូនជួយខ្លះសេ24កំប៉ុងក្នុងទូឃើញហ៎តិចទៀតណាទៅដល់ឈុតមាននារីម្នាក់អង្គុយកណ្ដរញ៉ាំសាច់នឹងមួយវិយាទៀតអូនថែប្រពន្ធទៀត អូនល្អពេកហើយប្រពន្ធកូនបង ជ្រូកខ្លះគេលក់តែនៅប៉េងហួតទេណាដើម្បីប្តីតែឲ្យហេលីដឹកមកពីប៉េងហួតដល់បាសិតណាអ្នកលក់បានដូចចិត្តទៀត អូយហេលីជ្រូកកដោបងប្អូនម៉ួយ2ឆ្នាំហើយជ្រូកគាត់ឆ្ងាញ់ណាស់ សំខាន់គាត់ចិញ្ចឹមនៅក្នុងនេះហាចិញ្ចឹមនៅក្នុងស្រុកហ្មងជ្រូកនេះហាគឺជ្រូកហួរហួរគេចិញ្ចឹមក្នុងស្រុក ជ្រូកគាត់ចាំហ្មង ហ្នឹងឯងគេចិញ្ចឹមតាហ្មងគេថតរូបឲ្យអូនមើលតាហើយតមកបានគេយកមកធ្វើគេដុតឲ្យយើងតែកំងគេមុនមួយថ្ងៃទៅលោកអើយបានគេមានពេលធ្វើកំដូចខ្ញុំ តំណបងប្អូនណាស្រួយស្ ខ្ញុំ ញោក គប់បួយហ៎ខ្ញុំចង់បានតែទឹកអប់ LV ទឹកចឹងនេះខ្ញុំចង់បានពីរក្លិនណា ណែចាត់បានស្រាច់ដឹងហើយមកផឹកតឥឡូវបងប្អូនអូមកខ្ញុំថាចេះប្តីអូន stress អូន stress ណែហ្នឹងឯង stress ហាហ្នឹងឯង stress ហើយកបោបស្អីទៀតហើយមកកកោកនេះប្រើអស់ចិត្តទៀតមែន អត់បានទិញណាយកវាដាក់ចូលប្រអប់តា អញ្ចឹងហ៎ហើយចុះឆាតមិញហ្នឹងខ្ញុំចាប់បានខ្ញុំឈរក្រៅហ្នឹងមួយថ្ងៃហើយណា គ្រាន់តែសួរគេចោលតា ញ័រសាច់បងប្អូនអើយ stress ណា គ្រាន់តែសួរគេចោលតាមានបានទិញណា អញ្ចឹងហ៎ហើយចុះទឹកអប់មួយទូនេះហ៎ អាហ្នឹងយកតាំងមើលតាក្តីសុខមនុស្សស្រីអ្វីទៅជាក្តីសុខទឹកអប់ LV ហ្នឹងក៏អូនបានទិញដែរនេះគ្រាន់តែចឹងហ្នឹងទៅចាក់ក្លិនរបស់យើងដែលយើងធ្វើ original brand នេះអាចទៅ compare មួយ brand ធំធំបានអត់ម្ដង7ដល់វាចំណុះ30 ml នេះអត់មានឲ្យចាញ់ brand ទេអូនចាយលុយមិនអត់ប្រយោជន៍ណាបង បានលេះអាទឹកអប់នឹងមួយបងប្អូនគេលក់ដាច់ច្បបានលេះអានឹងមួយបើមិនចឹងទេណា ចុះ ខ្ញុំ ក្លិន ប្រាប់ ល្អជាប់ ខ្ញុំបាទឈ្មោះហេងឆៃឡុងអាយុ35ឆ្នាំបានខ្ចីលុយប្រពន្ធកូនបងចំនួន6000ដុល្លារដើម្បីទិញម៉ូតូមួយគ្រឿងនេះហើយខ្ញុំបាទសូមសន្យាថានឹងសងរយៈពេល6ខែគឺបង់មួយខែចំនួន1000ដុល្លារអស់ចិត្តនៅ អត់តន់អស់ចិត្តទេព្រោះបងឯងនិយាយថានឹងធ្វើទីផ្សារអូននៅផ្ទុះ បងប្អូនណាអាណិតស្រឡាញ់ចង់ឲ្យខ្ញុំឆាប់គ្រួចបំណុលប្រពន្ធកូនបងសូមបងប្អូនជួយទិញទឹកអប់នេះផងព្រោះវាជាប្រភេទក្លិន original ដែលប្រពន្ធកូនបងចម្រាញ់ចេញតែផ្ទាល់ដៃមានតម្លៃតាម7 10រៀលបងប្អូនជួយទិញផងណា ប្រាប់គាត់ផងមាន3ពណ៌3ក្លិន មាន3ពណ៌3ក្លិនបងប្អូនអស់ ហើយចាំ ចិត្ត បើអត់សង ខ្ញុំបាទថតវីដេអូនេះក្នុងស្មារតីរឹងប៉ឹងល្អបើសិនជាថ្ងៃក្រោយខ្ញុំបាទមិនធ្វើការកិច្ចសន្យាមិនសងលុយប្រពន្ធកូនបងប្រពន្ធកូនបងមានសិទ្ធិយកវីដេអូនេះទៅបង្ហោះជាសាធារណៈបាន ល្អអញ្ចឹងផ្ដិតមេដៃតែខ្ចីស្រួលសងស្រួលក្រោយឲ្យទៀត កូនប្រពន្ធកូនបង អាឡូប្តីអូមកជួយបាញ់ឲ្យអូន1000បងអូនយកកូនទៅចុះឈ្មោះសាលាអង់គ្លេសនេះ OK OK បាញ់អូនឥឡូវណាបានហើយបងអូនពីតោះយើងទីសាលាអង់គ្លេសអូនពីសាស៊ី សាក់ស៊ី Oh my god, English. អូរ៉ា អូរ៉ា good job Bogos បង បកកែនិយាយទៅឲ្យចេះ mascara mascara good job Maybelline មែន contour contour បកកែ blush ឡា ចប់យកខ្ទេចយកខ្ទីឲ្យតែចេះ តាលុ ហែងរើក្អាយចេញពីផ្ទះអញឥឡូវហ្នឹងណាហែងគ្មានស្អីមានសិទ្ធត្រូវនៅហ្នឹងទេគ្រប់យ៉ាងនៅក្នុងផ្ទះហ្នឹងរាល់ថ្ងៃណាគឺវាសិទ្ធតែជារបស់អញហែងមានលទ្ធភាពតែមួយគត់ឥឡូវហ្នឹងគឺហែងរើបង្វិចហែងលឿនបំផុតហើយចេញពីផ្ទះឥឡូវហ្នឹងទៅ អូព្រមសមមិញអូនសម្រាប់អូននិយាយចឹងដាក់ប្តីមក គេក៏កំពុងទៀតបងភ័យ ទៅទៅទៅអូនស្រឡាញ់អូនឲ្យកុំភ័យណាឥឡូវឥឡូវលួងប្តីណាឥឡូវអូនទិញទឹកអប់ឲ្យប្តីនេះណាប្តីណាបាញ់ទៅក្អូបណាប្តីណាម្ដងពាន់មកពីសំខាន់ឥឡូវគេមាន promotion ទៀតទិញម្ដង free ដល់2 10ចុះ5% 3 10ចុះ10% អត់ស៊ីរ៉េចាញ់ខ្លាំងណាស់ប្រែចេញណាដាក់មកលឹកចូលកណ្ដាលមុខឥឡូវខ្ញុំទៅមកពីក្រៅហ៎ ទៅមកពីក្រៅហើយធ្វើអីណា អូបងពងឡាយលក់ ប្រាប់ភ្ញៀវឥឡូវទឹកអប់យើងហ្នឹងមាន promotion ណាទិញ3ដបចុះ10% free 10ទៀតណា បាទបាទចូល10%បងប្អូនឆាតចូល page P Fong ឥឡូវណាមាន promotion 10%ទិញតនតនមិនតនអត់ហើយណាបងប្អូន តាលុ អ្នកនាងអ្នកនាងឈ្មោះអ្វីដែរហេតុអីក៏បានជាស្អាតដូចជាទេពអប្សរយ៉ាងនេះ ខ្ញុំកូនខ្មែរ កូនខ្មែរហ៎ ឈ្មោះចំពៅ ឈ្មោះចំបៃ មកពីសេវាកម្មខាងជំនួសប្រពន្ធបងណាអត់បានមកគាត់ឲ្យខ្ញុំមកជំនួសបងបដាបងមកលេងប្រាសាទប្រខាំ អូអញ្ចឹងអ្នកនាងជួយណែនាំមើលតើប្រាសាទនេះជាប្រាសាទអ្វីដែរ សាបងប្រាសាទប្រខាំ ប្រាសាទប្រខណ្ឌវ៉ា ចាមកដុះមកឆា អូពិតជាស្រស់ស្អាតមែនប្រាសាទប្រខណ្ឌខ្ញុំមិនដែលឃើញទេស្រស់ស្អាតអ្វីយ៉ាងនេះហើយសំខាន់ប្រពន្ធខ្ញុំយល់ចិត្តបានប្រើសេវាកម្មជំនួសឲ្យអ្នកនាងម្នាក់នេះដែលឈ្មោះចម្ប៉ាមកណែនាំនិងធ្វើហ្គាយឲ្យខ្ញុំបងប្អូនប្រាសាទប្រខណ្ឌខ្ញុំក៏ទើបតែមកបងប្អូនមនុស្សនេះចូលលក្ខណៈគុំឯណាណែមកសើមិញគ្រាន់តែជាការសម្ដែងឯណាថតវីដេអូឯណានេះហើយឥឡូវឲ្យសម្ដែងថាអូធ្វើវាយប្តីលេងម៉ែទិញកធុនមកដាក់ឯងដល់បែកកធុនយកហ្មង ហើយបងថាចេះសំដែងតែប្រើអារម្មណ៍ប៉ិត អឺ ម៉ែឃើញអត់អូនមិនវាយម៉ែដាក់ ទេ តែធន អត់ទេអូនទោះសម្ដែងក៏ដោយអានេះក៏ចូលលក្ខណៈគុំឯអូន បងប្រាប់ថាប្រើអារម្មណ៍ប៉ិតនឹងអូនមិនប្រើអារម្មណ៍ប៉ិត អត់ទេបងថាអាណឯងគុំបងឯងអាណឯងនិយាយត្រង់ណាប្តីពុនគ្នា អូនអត់មានគុំតែអូនថា ដាក់ឡើងហឹងលឹកជាហ្មងបងប្អូន ទេអូនថាម៉ែនេះថតទឹកអប់ឲ្យអូនតែពេលហើយម៉ែទៅឈាមបាត់វាយអិនវាយអូនទៅខំដាក់ប្រោយ អូសាហាវ និយាយលេងអូនឲ្យម៉ែហៅអូនឆ្កែម៉ែមិនថតទេ អត់ទេតែថតទុកផុសតាំងបងប្អូនគេគេ9ខ្ញុំញ៉ាំយប់ទៀតណាឥឡូវម៉ោង10ទៀតញ៉ាំសាច់អាំងទើបញ៉ាំបាយហើយម៉ោង8ឥឡូវម៉ោង10ទៀតញ៉ាំសាច់អាំងកូរ៉េហើយគេថាមិនមែនឥឡូវនិយាយខ្លួនឯងបងបាញ់និយាយ បើដេកសុកសុកឬក៏យប់ប្រលប់នេះពងតដេកអូនដាស់បងទៅញ៉ាំអីទាំងកដាយប់ម៉ោង10ម៉ាត់ដល់10ទៀតទាំងខ្លួនឯងស៊ីបាយហើយអូនឲ្យបងហៅអូនឆ្កែទៅធ្វើដៃក៏អានដែរយើងញ៉ាំយប់តែយប់នេះមួយយប់ទៀតបែងក្រអូន ចឹងបានន័យថាណាគេ9ញ៉ាំយប់ទៀតនឹងឆ្កែហ៎ តើបើអូនស្អែកអូនព្រោះឯងទៀតអញ្ចឹងត្រែត្រែអូនធ្វើមិនបានបាយហៅអូនឆ្កែចុះ OK បងប្អូនជួយចាំគ្នាមនុស្សនឹងខូចណាបងប្អូនជួយចាំគ្នា អត់យកគ្នា2ថ្ងៃហើយព្រោះถืយកកូនទៅរៀនគួរខ្មែរការជាមួយគ្នា7ឆ្នាំហើយបងនៅមិនដឹងចិត្តអូនទៀតគ្រាន់តែអោបអូនមកលួងអូនមកសុំទោសអូនមួយម៉ាត់មកអូនបាច់ខឹងទេគ្រាន់តែប៉ុណ្្នឹងបងធ្វើមិនបាន កុំបាញ់ខ្ញុំហៀបប្រហែលដល់កុំបាញ់ខ្ញុំ មិន ចៃ យ ចង់នេះណាចា ល់មិនយល់ទេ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  ខ្ញុំឡើងជ័យមួយញ៉ាអញ reflect ហ្នឹងតើមានទុកមើលតអូនឬក៏មើលអ្នកណាផ្សេងមកចំណុចនេះឡងខ្ញុំអត់លេងសើចមកខ្ញុំស្ងួតណាស់ណា អឺ ខ្ញុំអត់លេងសើចទេណា ស្អីវារ៉ាញ បាយមើលមែនអីនេះអ្នកណា អឺម៉េច បាយមើលស្អាតអត់ អត់ចាញ់ពុនបងដាច់ បាទលើបាយបើកគ្រាប់ភ្នែកមើលម្ដងទៀត ទេមានស្អាតស្អីថង អាហោះអាយកង៉ែបោកគ្រឿងអញហងអញដាក់នឹងអញម្ដង ឈួតអីខំតែសាកពុនខ្លួនឯងស្អាត អូនណាបាយឈួតអីអូនណា វាមិនដើរទេ ថ្ងៃអូនទៅថតទឹកអប់ មែនទេ